បាទខ្ញុំបាទដួងសុខាសូមជម្រាបសួរប្រិយមិត្តដែលកំពុងទស្សនាទូរទស្សន៍អនឡាញ VOD បាទនៅពេលនេះគឺជាកម្មវិធីតុកមូល VOD ដែលមានខ្ញុំបាទដួងសុខាជាអ្នកសម្របសម្រួលរយៈពេល50នាទីដែលធ្វើការផ្សាយផ្ទាល់ចាប់ពីវេលានេះរហូតដល់ម៉ោង 2:55 ទីរសៀលបាទកម្មវិធីតុកមូល VOD មានផ្សាយផ្ទាល់ចំនួន3លើកក្នុងមួយសប្តាហ៍គឺនៅថ្ងៃច័ន្ទថ្ងៃពុធនិងថ្ងៃសុក្រចាប់ពីម៉ោង 2:05 ទីរសៀលរហូតដល់ម៉ោង 2:55 ទីរសៀលប្រធានបទនៅថ្ងៃនេះស្ដីពីការដាក់ប្រៃឡង់ជាតំបន់ការពារវាគ្មិនរបស់យើងនៅក្នុងបន្ទប់ផ្សាយបាទមាន4រូបបាទគឺលោកកមិញនេះជាសមាជិកបណ្ដាញសហគមន៍ព្រៃឡង់មកពីខេត្តកំពង់ធំមកជំរាបសួរលោកមិញនេះបាទវាគ្មិនបន្តទៀតបាទគឺលោកស្រីថៃសមាជិកបណ្ដាញសហគមន៍ព្រៃឡង់មកពីខេត្តកញ្ចេះបាទជំរាបសួរលោកថៃបាទវាគ្មិនទី3នោះគឺអាដាមសុំគឺអាដាមស្រុនដារិតបាទដែលជាទីប្រឹក្សាហើយក៏ជានាយកតិការឡាយរដ្ឋមន្ត្រីក្រសួងបរិស្ថានផងដែរបាទជំរាបសួរអាដាមបាទសូមជំរាបសួរបាទបាទនឹងវាគ្មិនចុងក្រោយនោះគឺបាទលោកសុំច័ន្ទមនីដែលជាប្រធានបាទដែលជានាយកប្រតិបត្តិអង្គការស្ពានសន្តិភាពបាទបាទនៅក្នុងកិច្ចពិភាក្សានេះលោកនាងអាចចូលរួមបញ្ចេញមតិឬក៏សួរសំណួរមកកាន់វាគ្មិនរបស់យើងបានតាមប្រព័ន្ធទូរស័ព្ទលេខ092 96 6000ឬ081 88 10 65បាទក៏ប៉ុន្តែមុនយើងចាប់ផ្ដើមកិច្ចពិភាក្សាខ្ញុំសូមណែនាំនៅវិធានមួយចំនួនដើម្បីធានាថារាល់ការបញ្ចេញមតិរបស់វាគ្មិននិងប្រិមិត្តបាទគឺហាមប៉ះពាល់ដល់ព្រះមហាក្សត្រវាគ្មិននិងប្រិមិត្តបាទត្រូវគោរពកិត្តិយសបុគ្គលមិនទេដៀលឬជេរប្រមាថទៅលើបុគ្គលណាមួយចំឈ្មោះនឹងគោរពលើនីតិដែលខ្ញុំបាទជាអ្នកសម្របសម្រួលតម្រូវជូនបាទហើយក្នុងករណីមិនគោរពតាមការណែនាំរបស់អ្នកសម្របសម្រួលកម្មវិធីសូមរសាសិទ្ធផ្ដាច់ការសន្ទនាបាទលោកអ្នកនាងជាទីមេត្រីបាទប្រមុខរដ្ឋាភិបាលបានប្រកាសដាក់ព្រៃឡង់ជាតំបន់ការពារគណៈព្រៃនេះត្រូវបានបញ្ជាសហគមន៍នឹងរាយការណ៍មកជាបន្តបន្ទាប់ថារងការបំផ្លាញពីមួយថ្ងៃទៅមួយថ្ងៃបាទក្នុងសន្និបាតបូកសរុបការងាររបស់ក្រសួងអប់រំកាលពីថ្ងៃប្រហ័សសប្តាហ៍មុនហ្នឹងសម្ដេចនាយករដ្ឋមន្ត្រីបានថ្លែងថាលោកបានឯកភាពតាមសំណើរបស់រដ្ឋមន្ត្រីក្រសួងបរិស្ថាននិងក្រសួងកសិកម្មក្នុងការដាក់ព្រៃឡង់ជាតំបន់ការពារហើយសម្ដេចក៏បានស្នើឲ្យសកម្មជនបរិស្ថានអង្គការសង្គមស៊ីវិលនិងព្រះសង្ឃដែលធ្លាប់បានបំពោះឈើកន្លងមកហ្នឹងក៏ចូលរួមការពារតំបន់ព្រៃឡង់ផងដែរខ្ញុំសូមជម្រាបថាមុន2ថ្ងៃនៃការប្រកាសសម្រេចរបស់រាជរដ្ឋាភិបាលហ្នឹងគឺបណ្ដាញសហគមន៍ព្រៃឡង់ហ្នឹងបានចេញសេចក្តីថ្លែងការណ៍រួមមួយដោយលើកឡើងថាបើគ្មានកិច្ចអន្តរាគមន៍ពីរាជរដ្ឋាភិបាលនោះទេព្រៃឡង់នឹងបាត់បង់ហើយមុខរបររបស់សហគមន៍ដែលគាត់ពឹងផ្អែកលើផលអនុផលព្រៃឈើនឹងត្រូវបាត់បង់ជាមិនខានហើយបើផ្អែកទៅលើតាមគេហទំព័រផ្លូវការរបស់សហគមន៍ព្រៃឡង់នឹងបង្ហាញថាព្រៃឡង់មានទំហំ3600គីឡូម៉ែត្រក្រឡាជាប់នឹងខេត្តចំនួន4បាទគឺខេត្តកំពង់ធំខេត្តព្រះវិហារខេត្តក្រចេះហើយនិងខេត្តស្ទឹងត្រែងបាទហើយព្រៃដ៏ធំនេះគឺនៅកម្ពុជានេះមានប្រជាជនរស់នៅប្រហែលជា200,000នាក់នៅជុំវិញនោះគឺគាត់ពឹងផ្អែកទៅលើអនុផលព្រៃឡង់តែម្ដងបាទឡើយដើម្បីជកិច្ចចាប់ដើមកម្មវិធីខ្ញុំមានសំណួរបាទទៅអាដាមដារិតបានអាដាមស្រុនដារិតថាតើបន្ទាប់ពីសម្ដេចប្រកាសអញ្ចឹងទៅខាងក្រសួងពាក់ព័ន្ធយើងនឹងធ្វើកិច្ចការអីបន្តទៀតជុំវិញនឹងការដាក់តំបន់ហ្នឹងអាដាមបាទដាក់ការដាក់ព្រៃឡង់ជាតំបន់ការពារហ្នឹងសូមអរគុណចំពោះសំណួរនេះខ្ញុំសូមនិយាយពីប្រវត្តិបន្តិចពាក់ព័ន្ធនឹងការដាក់ព្រៃឡង់ទៅជាតំបន់ការពារនេះតាមគពុតប្រហែលជាប្រិយមិត្តអ្នកស្ដាប់ក៏ដូចជាសាធារណជនបានដឹងហើយអំពីការប្រែប្រួលថ្មីថ្មីនេះគឺរដ្ឋាភិបាលបានសម្រេចធ្វើការកែសម្រួលទានតួនាទីនិងភារកិច្ចរបស់ក្រសួងបរិស្ថាននិងក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទហើយក្នុងនេះគឺថាក្នុងការកែសម្រួលតួនាទីភារកិច្ចនេះក
ក្រសួងបរិស្ថាននឹងឈប់គ្រប់គ្រងគម្រោងសម្បទានដីសេដ្ឋកិច្ចកសិឧស្សាហកម្មទៀតហើយអញ្ចឹងក្រសួងនឹងប្រគល់គម្រោងនេះទៅឲ្យក្រសួងកសិកម្មជាអ្នកគ្រប់គ្រងវិញចំណែកឯព្រៃការពារដែលស្ថិតក្រោមក្រសួងកសិកម្មនឹងត្រូវបានផ្ទេរមកក្រសួងបរិស្ថានជាអ្នកគ្រប់គ្រងវិញក្នុងនោះព្រៃដែលគេហៅថាដែលបានដាក់ជាព្រៃការពារហើយនោះវាមាន13កន្លែងជាតំបន់ការពារដែលមានឯកសារមានបរិយាក្រិតមានអនុក្រឹត្យហើយចំណែកឯព្រៃកន្លងមកយើងហៅថាព្រៃដែលមិនទាន់ចាត់ចំណាត់ថ្នាក់5កន្លែងក្នុងនោះមានព្រៃឡង់ផងដែរនេះមិនទាន់ត្រូវបានដាក់ទៅជាព្រៃការពារឬក៏យើងហៅថាមិនទាន់មានឯកសារផ្លូវការពីរដ្ឋាភិបាលជាអនុក្រឹត្យឬក៏ព្រៃចក្រិតនៅឡើយទេដូច្នេះហើយបានជាបន្ទាប់ពីយើងគិតគូរពីការកែសម្រួលទួនាទីភារកិច្ចនេះហើយគឺយើងត្រូវរៀបចំថាធ្វើម៉េចព្រៃដែលយើងមិនទាន់បានដាក់ជាព្រៃការពារនឹងយើងត្រូវរៀបចំដាក់ទៅជាតំបន់ការពាររបស់យើងក្នុងហ្នឹងខ្ញុំសូមជម្រាបថាវាមាន15នោះមិនមែនតែមួយតែព្រៃឡង់ទេបាទគឺក្នុងហ្នឹងមានព្រៃឡង់ខ្លួនឯងនឹងមួយមានព្រៃច្រករបៀងក្រវ៉ាញ់ខាងត្បូងមានព្រៃព្រះរកាមានព្រៃសៀមប៉ាងខាងលិចនិងព្រៃវុនសៃដែលព្រៃទាំង5កន្លែងនេះយើងនឹងរៀបចំឲ្យទៅជាតំបន់ការពារក្នុងហ្នឹងសូមជម្រាបថាមិនមែនកន្លងមកយើងមិនបានឬក៏ក្រសួងកសិកម្មមិនបានធ្វើទេកន្លងមកគឺក្រសួងកសិកម្មបានរៀបចំព្រៃទាំង5នេះហើយដើម្បីដាក់ទៅជាព្រៃការពារគឺមានឯកសារច្រើនហើយគឺហើយក្រសួងកសិកម្មក៏បានធ្វើការពិភាក្សាច្រើនជាមួយនឹងសហគមន៍ផ្ទាល់ជាមួយអង្គការដៃគូក្នុងការរៀបចំឯកសារដើម្បីដាក់ព្រៃទាំង5កន្លែងទៅជាព្រៃការពារដូច្នេះនៅពេលដែលរដ្ឋាភិបាលសម្រេចប្រគល់ព្រៃទាំងអស់មកឲ្យក្រសួងបរិស្ថានជាអ្នកគ្រប់គ្រងវិញនេះយើងបន្តសហការជាមួយក្រសួងកសិកម្មដើម្បីរៀបចំឯកសារឲ្យចប់សព្វគ្រប់ហើយដាក់ទៅជាព្រៃការពារទាំងអស់ក្នុងនោះយើងកំពុងតែរៀបចំធ្វើសិក្ខាសាលាពិគ្រោះយោបល់ចុងក្រោយមួយពីព្រោះកន្លងមកមានសិក្ខាសាលាច្រើនសិក្ខាសាលាច្រើនហើយទាំងនៅថ្នាក់ជាតិទាំងនៅថ្នាក់ខេត្តដែលក្រសួងកសិកម្មតាមរយៈរដ្ឋបាលព្រៃឈើដែលលោកបានធ្វើដូច្នេះដើម្បីដាក់ឯកសារនេះដើម្បីដាក់ព្រៃទាំង5កន្លែងនេះមានឯកសារត្រឹមត្រូវទៅជាព្រៃការពារនោះយើងនឹងរៀបចំសិក្ខាសាលាចុងក្រោយគេហៅថាសិក្ខាសាលាពិគ្រោះយោបល់ថ្នាក់ជាតិបាទអាចធ្វើនៅពេលណាដែរសិក្ខាសាលាហ្នឹងយើងក្រុងធ្វើបន្ទាប់ពីចូលឆ្នាំហើយនេះយើងក្រុងថ្ងៃ25យើងនឹងអញ្ជើញអ្នកពាក់ព័ន្ធទាំងអស់ចូលរួមដើម្បីបញ្ចេញមតិដើម្បីផ្ដល់ជាអនុសាសន៍ក៏ដូចជាពិភាក្សារគេថាវិធីសាស្ត្រល្អៗមួយចំនួនដើម្បីធ្វើម៉េចយើងរៀបចំព្រៃនឹងទៅដាក់ទៅគឺយើងអាចធ្វើការការពារបានដោយប្រសិទ្ធភាពបាទបាទអរគុណចាស់អាចដល់បាទឥឡូវខ្ញុំងាកទៅបាទខាងសមាជិកមកពីសហគមន៍ព្រៃឡង់វិញបាទលោកនេះបាទលោកនេះយល់ឃើញយ៉ាងណាដែរចំពោះការដាក់ព្រៃឡង់បាទជាតំបន់ការពារនេះលោកបាទអរគុណខ្ញុំសម្រាប់ជាសហគមន៍វិញខ្ញុំបាទគឺត្រេកអរណាស់ដែលបានរដ្ឋាភិបាលដាក់តំបន់ព្រៃឡង់ជាតំបន់ការពារជាព្រៃអភិរក្សប៉ុន្តែក្នុងនោះក៏ខ្ញុំគឺព្រួយបារម្ភខ្លះដែរត្រង់ថាបើសិនណាជាខ្លាចទៅជាតំបន់អភិរក្សតំបន់ការពារហើយខ្លាចគេលោកវាប៉ះ
ទៅលើមុខរបរដល់ប្រជាពលរដ្ឋគឺថាទាញយកអនុផលព្រៃឈើគេលោកមានច្បាប់ណាតឹងរឹងដោយខ្លាំងពេកគឺថាខ្ញុំក៏ព្រួយបារម្ភនៅកន្លែងនោះដែរប៉ុន្តែរាជរដ្ឋាភិបាលដែរមានចំណាត់ការថាដាក់ទុកជាអភិរិយខ្ញុំក៏អត់ដែរមិនយល់ទេហើយទេប៉ុន្តែបើតាមប្រសាសន៍លោកនេះបានន័យថាបារម្ភថាការដាក់ហ្នឹងវាអាចប៉ះពាល់ទៅនឹងអាជីវភាពបានតិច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 ប្រហែលជាខ្ញុំសូមផ្ដល់នីតិជូនម៉ែឯកឧត្តមសុនតរិទ្ធបច្ចៈពីរឿងហ្នឹងអញ្ចឹងខ្ញុំបារម្ភរឿងហ្នឹងបានការដាក់ហ្នឹងបានបាទចុះលោកបាទលោកស្រីថៃវិញបាទបាទការដាក់អានេះប្រៃឡងទៅជាប្រៃកាពីខ្ញុំមើលឃើញថាធ្វើនេះក៏ល្អមួយណាប្រហែលជាល្អក៏ប៉ុន្តែការពិបារម្ភដូចលោកនេះបាននិយាយហើយថាបើសិនឲ្យគាត់ដាក់ជាប្រៃកាពីនោះច្បាប់តែរឹងតាំងបំផុតទៅខ្លាចប្រេងក្រុមសហគមន៍ខ្ញុំដកហូតផលអនុផលព្រៃឈើមិនបានដូចដែលគាត់ខំការពីមុនមកណាបាទកាលណាដាច់បាប់តឹងតែងហើយអ្នកជួយរូបផលអនុផលអីផ្សេងវាអត់បានទេមិនថាផលឈើនេះអនុផលផ្សេងផ្សេងដូចជាផ្លែឈើផ្លែព្រៃជាប់វើផ្ដៅអីឬក៏គេជួយរួមមិនបានបាទអរគុណលោកថៃបាទលោកបាទលោកមនីវិញបាទលោកបាទលោកមានអ្វីបាទបច្ចៈបន្ថែមឬមួយអីតទៅនឹងការសម្រេចនេះបាទជាដៃគូដែលធ្វើការជាមួយនឹងបណ្ដាញសហគមន៍បៃឡងនេះយើងអបអរសាទរនៅវិធានការដែលរាជរដ្ឋាភិបាលលោកកំពុងដាក់ចេញទៅដើម្បីឲ្យមានការការពារបៃឡងនេះណាហើយនឹងប្រៃដតីផ្សេងទៀតហើយយើងក៏សូមលើកទឹកចិត្តឲ្យរដ្ឋាភិបាលពិនិត្យមើលនៅលទ្ធផលដែលអាចការចេញឬក៏ការប៉ះពាល់អាចការចេញពីការដាក់ជាប្រៃការពារដូចជាសហគមន៍លោកមិញនេះនិងលោកស្រីថៃគាត់បានបញ្ជាក់មិញដែរបាទសូមរដ្ឋាភិបាលអាចសិក្សាបន្ថែមទៀតពីយើងធម្មតាយើងមានចំណុចល្អយើងមានចំណុចប៉ះពាល់ដែរយើងរដ្ឋាភិបាលអាចពិភាក្សាចំណុចហ្នឹងដែរបាទអរគុណច្រើនបាទលោកមនីបាទបាទមិញនេះគឺលោកមិញនេះហើយនិងលោកស្រីថៃហើយក៏មានលោកមនីដែរគាត់បានលើកឡើងពីក្តីបារម្ភតាក់ទងរឿងការដាក់ប្រៃឡង់ទៅជាតំបន់ប្រការពីអីចឹងបាទអាដាមតាអាដាមអាចបច្ចៈឬក៏បកស្រាយជុំវិញការបារម្ភរបស់គាត់បាទបាទសូមអរគុណចំពោះការបារម្ភនេះតាមការពិតសូមបងប្អូនកុំបារម្ភអីរឿងនេះប្រជាពលរដ្ឋយើងទាំងអស់ដែលគាត់ពឹងអាស្រ័យទៅលើព្រៃឈើកន្លងមកនេះហើយមិនមែនជាបាត់ប្រសោតយើងអត់ទាន់មានសោះទេព្រៃដែលយើងដាក់ទៅជាតំបន់ការពីកសិកម្មមាន3ទៅ10កន្លែងហើយបរិស្ថានមានរហូតដល់23កន្លែងកន្លងមកណាយើងក្នុងហ្នឹងគឺมันមានច្បាប់ណាហាមឃាត់មិនឲ្យប្រជាពលរដ្ឋលោកទៅអាស្រ័យផលនឹងទេច្បាប់ព្រៃឈើហ្នឹងក៏មាននេះដែរអញ្ចឹងអនុផលព្រៃឈើដែលប្រជាពលរដ្ឋយើងគាត់ពឹងអាស្រ័យនោះគឺយើងនៅតែអនុញ្ញាតដូចជាការដំជួរបោចវัวបោចកដៅគឺអត់មានហាមឃាត់ទេអាហ្នឹងមែនតើយើងធ្វើនេះយើងដឹងហើយយើងបង្កើតច្បាប់ឬបង្កើតស្អីឬក៏លិខិតបទដ្ឋានគតិយុត្តយើងគិតពីផលប៉ះពាល់ទៅដល់សេដ្ឋកិច្ចសង្គមអញ្ចឹងថាតើយើងបង្កើតលិខិតបទដ្ឋានគតិយុត្តហ្នឹងតើតើមានប៉ះពាល់ដល់ជីវភាពប្រជាពលរដ្ឋអត់មានប៉ះពាល់ដល់សេដ្ឋកិច្ចប៉ះពាល់ដល់សង្គមអត់នោះនឹងយើងគិតអញ្ចឹងកុំរំសូមបងប្អូនកុំរំអីរឿងយើងទៅអាស្រ័យផលគេហៅថាផលអនុផលព្រៃយើងសំទោសជាពិសេសប្រជាពលរដ្ឋយើងគឺបោចវัวបោចបដៅណា
ជាប់រកជាប់រកអីហ្នឹងយើងអាហ្នឹងយើងគិតគូរថាហ្នឹងបាទអាដាមមានចំណុចមួយទៀតមុននឹងទួប្រិមិត្តថាតកតងនឹងការដាក់ហ្នឹងតើមើលទៅក្រសួងបរិស្ថានអាចនឹងប្រឈមទៅនឹងបញ្ហាអីខ្លះក្នុងការដាក់ប្រៃឡង់ជាតំបន់ហ្នឹងតើវាអាចដូចមកថាលើតកតងរឿងបញ្ហាសត្វប្រៃរឿងបញ្ហាការកាប់ប្រៃឈើដែលកន្លងមកជាសហគមន៍គាត់រៀបការហ្នឹងក៏ថាទៅមុខក្រសួងនឹងគាត់នឹងជួបបញ្ហាឬជួបការប្រឈមអីខ្លះក្នុងកិច្ចការខ្លួនអាដាមហើយយើងធម្មតាការងារធ្វើការវាមានបញ្ហាប្រឈមនឹងការលំបាកមិនអត់ទេយើងដឹងថាវាមានសកម្មភាពកាប់ឈើដែលខុសច្បាប់ខ្លះគឺយើងធ្លាប់ឮហើយអានេះដែលយើងត្រូវធ្វើទាំងអស់គ្នាយើងរដ្ឋាភិបាលសម្រេចដាក់នេះគឺដើម្បីកាត់បន្ថយអស់នឹងហើយអញ្ចឹងយើងកាលណាយើងដាក់ទៅសូមជម្រាបថាកាលណាយើងរៀបចំទៅដាក់ជាតំបន់ការពារនេះក្រសួងបរិស្ថានយើងបានគ្រោងរួចហើយយើងនឹងរៀបចំធ្វើការសិក្សាឡើងវិញនៅប្រព័ន្ធតំបន់ការពារទាំងអស់ជាភាសាអង់គ្លេសយើងហៅថា protected area system យើងនឹងរៀបសិក្សាឡើងវិញហើយយើងនឹងរៀបចំឡើងវិញព្រោះកាលមុនវានៅក្នុងក្របខ័ណ្ឌក្រសួងបរិស្ថានវាតែ10 23ទេឥឡូវយើងត្រូវបញ្ចូល3ដងបូកនឹង5ទៀត8 10អញ្ចឹងដែលមានផ្ទៃដីរហូតដល់ជាង2លានហិកតានោះបាទអាយដាមអាចបញ្ជាក់ថាអាប្រព័ន្ធការពារនឹងរបៀបមិនខ្លះអាយដាមបញ្ជាក់ចំណុចនឹងបន្តិចបានទេបាទប្រព័ន្ធការពារយើងដឹងថាពីព្រៃមួយទៅព្រៃមួយគឺវាមានលក្ខណៈពិសេសរបស់វាណាពិសេសដោយឡែករបស់វាដូច្នេះពាក្យថាប្រព័ន្ធវាមិនមែនតែមួយអញ្ចឹងអ្វីដែលវាច្រើនយើងត្រូវរៀបចំឲ្យទៅជាប្រព័ន្ធអញ្ចឹងព្រៃតំបន់ការពារវារហូតដល់23បូកនឹង8 10នេះវាត្រូវដាក់ក្នុងប្រព័ន្ធមួយដើម្បីយើងស្រួលគ្រប់គ្រងអញ្ចឹងក្នុងការគ្រប់គ្រងនេះយើងត្រូវរៀបចំទៅជាគេថាផែនការគ្រប់គ្រងផែនការគ្រប់គ្រងឲ្យច្បាស់លាស់តាមកពិតក្រសួងបរិស្ថានយើងបានកំពុងតែរៀបចំផែនការគ្រប់គ្រងគេហៅថា protected area system management plan យើងរៀបចំជាផែនការក្រមវាប៉ុន្តែឥឡូវនេះពេលយើងយកបន្ថែមដែលរដ្ឋាភិបាលផ្ទេរមកពីក្រសួងកសិកម្មនេះយើងត្រូវរៀបចំឡើងវិញណាប្រព័ន្ធការពារនឹងយើងមានត្រូវយើងត្រូវចែកយ៉ាងម៉េចរបៀងខាងត្បូងយ៉ាងម៉េចរបៀងខាងអេសានយ៉ាងម៉េចយើងត្រូវមានតាមនឹងណាបាទបាទអរគុណចាស់អាដាមបាទឥឡូវដោយសារយើងមានប្រិមិត្តគាត់ទន្ទឹងរង់ចាំនោះខ្ញុំសូមទទួលប្រិមិត្តតែម្ដងខ្ញុំសូមទទួលលោកសុកាបាទលោកសុកានៅរាជធានីភ្នំពេញនេះជំរាបសួរលោកសុកាបាទបាទសូមជម្រាបសួរដល់លោកវិក្រមជម្រាបសួរដល់លោកអជាសាជម្រាបសួរដល់អ្នកសរុបជម្រាបសួរលោកវិក្រមទាំងបួនហ្នឹងបាទបាទលោកសុកាមានសំណួរមតិអញ្ជើញបានណាបាទអូខេខ្ញុំមានសំណួរមួយតើមានកត្តាអ្វីខ្លះដែលរដ្ឋាភិបាលសម្រេចយកព្រៃឡង់ធ្វើជាតំបន់ការពារបើមិនជារដ្ឋាភិបាលគាត់ហេតុអីក្នុងពេលកលៈទេសៈហ្នឹងបាទរដ្ឋាភិបាលដាក់ព្រៃឡង់ក្នុងតំបន់ការពារប៉ុន្តែពីមុនហេតុអីបាទរដ្ឋាភិបាលធ្វើហើយខ្ញុំមានចំណឿថាខ្ញុំពិតជាសប្បាយចិត្តដែលរដ្ឋាភិបាលគាត់សម្រេចដាក់ព្រៃឡង់ជាតំបន់ការពារប៉ុន្តែខ្ញុំក៏មិនសូវជាមានចំណឿដែរអត់មានចំណឿនឹងលោកសុកាបានន័យថាម៉េចអត់មានចំណឿនឹងបានន័យថាម៉េចបាទអូខ្ញុំមិនថារដ្ឋាភិបាលគាត់មិនថាមានចំណឿឬអីក៏តែខ្ញុំមិនសូវជាមានចំណឿប៉ុន្តែខ្ញុំសប្បាយចិត្តដែលរដ្ឋាភិបាលដាក់តំបន់ព្រៃឡង់ជាតំបន់ការពារប៉ុន្តែពីមុនរដ្ឋាភិបាលគាត់ដាក់តាំងពីមុនព្រៃឈើមិនអស់ថានឹងអរគុណបាទអរគុណចាស់នៅលោកសុកាបាទខ្ញុំគិតថាសំណួរនេះប្រហែលជាជូនអាដាមបាទស្រុនរដ្ឋបាទជួយអាដាមបាទអរគុណចំពោះសំណួរល្អណាស់តាមកពិតខ្ញុំជឿថាប្រិយមិត្តច្រើនណាស់ទាំងសាធារណជនផងលោកមានកំផាក់ផាយគ្នានឹងសួរថាហេតុអីបានមុនមិនព្រមដាក់មិនមកដាក់ឥឡូវបាទយើងត្រូវដឹងថាក្នុងការរៀបចំដាក់តំបន់មួយមួយទៅជាតំបន់ការពារព្រៃមួយមួយនេះវា
ទៀមទៀមពេលលាយូរត្រូវការសិក្សាត្រូវការពិនិត្យពិគ្រោះយោបល់មិនមែនបានថាដូចខ្ញុំបានបញ្ជាក់ពីខាងដើមហើយមិនមែនទៅតែប្រហែលថ្ងៃដែលសម្ដេចលោកមានប្រសាសន៍ហ្នឹងហើយយើងទៅតែនាំគ្នាឆ្លេឆ្លាមកដាក់ទេណាគឺក្រសួងកសិកម្មតាមរយៈរដ្ឋបាលព្រៃឈើបានធ្វើការនឹងយូរមកហើយជាមួយនឹងដៃគូអភិវឌ្ឍន៍នានាដើម្បីរៀបចំដាក់ទៅជាព្រៃការពារអញ្ចឹងបានខ្ញុំបានជំរាបថាឯកសារស្ទើរតែរួចរាល់អស់ទៅហើយអញ្ចឹងបានឯកសារនេះមិនមែនបានន័យថាសុកសុកទៅបានឯកសារហ្នឹងទេបាទយើងបានធ្វើការច្រើនក្រសួងក្រសួងកសិកម្មដូច្នេះពេលដល់ផ្ទេមកក្រសួងកសិកម្មពីកសិកម្មមកបរិស្ថានមិនមែនបានយើងទុកការងារនឹងចោលទៀតទេយើងត្រូវជំរុញការងារឲ្យលឿនអញ្ចឹងហើយបានយើងកំពុងតែបន្តជាមួយគ្នាដើម្បីធ្វើសិក្ខាសាលាពីគ្រូយោបល់ចុងក្រោយនេះដើម្បីធ្វើម៉េចឲ្យឯកសាររបស់យើងទាំងអស់ហ្នឹងគឺយើងសម្រេចជាចុងក្រោយដើម្បីដាក់ចូលទៅឲ្យរាជរដ្ឋាភិបាលអនុម័តបាទអញ្ចឹងសូមអញ្ចឹងសូមឲ្យបងប្អូនយល់ណាមែនបាននេះទឹកសម្ដេចលោកប្រកាសប្រហែលថ្ងៃហ្នឹងហើយយើងទៅតែនាំគ្នារត់បាត់ធ្វើទេយើងធ្វើរួចរាប់ឆ្នាំហើយមែនទេបាទបាទអញ្ចឹងណាបាទអរគុណចាស់ឯកឧត្តមលោកថៃវិញថាលោកថៃអាចបញ្ជាក់ថាតើមកទៅមកទល់ពេលនេះស្ថានភាពនៅតំបន់ព្រៃឡង់ឥឡូវហ្នឹងវាទទួលរងមិនដែរមកទៅបាទព្រោះថ្មីថ្មីនេះមានការចេញសេចក្តីថ្លែងការណ៍ចេញអីចឹងណាបាទហើយឥឡូវនេះខាងមានខាងតំណាងក្រសួងបរិស្ថានគាត់បានចូលរួមចឹងអាចជំរាបទីស្ថានភាពមកទល់ពេលនេះយ៉ាងម៉េចមិនតាក់ទងទៅនឹងដូចយើងបញ្ហាការកាប់ព្រៃឈើការអីបាទបាទប្រមាណខែចុងក្រោយនេះខ្ញុំបានតតាមដានមើលតំបន់ព្រៃឡង់ឃើញថាការកាប់បំផ្លាញព្រៃឈើជាច្រើនកប់ទីកន្លែងដើរទាំង4ខែនេះឃើញថាការកាប់ឈើនេះច្រើនណាហើយថ្មីថ្មីទៀតនេះហើយខាងក្រុមហ៊ុនផ្សេងទៀតដែលគេចូលទៅកាត់ឈើដើមសុក្រំនៅខាងកើតសុករវៀងដាក់ឌីពូនៅទីងារនៅឯក្រុមហ៊ុនគេបាទក្រុមហ៊ុនអីដែរមកពីណាក្រុមហ៊ុននោះក្រុមហ៊ុនគាត់តែជួលរួមទេឬក៏ក្រុមហ៊ុននៅក្នុងស្រុកជាងបាទក្រុមហ៊ុនក្នុងស្រុកគាត់តែយកទីតាំងទីងារដាក់ទេប៉ុន្តែម្ចាស់ភិយហ៊ុនផ្សេងទេដាក់នៅទីងារនោះឯងកន្លែងឌីពូឈើគេបាទមួយទៀតដាក់នៅក្រុមហ៊ុន PNT នៅខាងជើងគុំរៀបរយមកកន្លែងទៀតបាទអញ្ចឹងបានន័យថាសកម្មភាពកាប់ឈើនៅតែបន្តទៀតអញ្ចឹងបាទតែបន្តបាទលោកមនីឃើញថាឥឡូវដោយសារតែមានបញ្ហាដូចលោកថៃគាត់លើកឡើងតើមកទៅការដាក់តំបន់ហ្នឹងជាតំបន់ការពារអញ្ចឹងអាចខាងក្រសួងពាក់ព័ន្ធនេះអាចគាត់ប្រឈមនឹងរឿងអីខ្លះមកទៅបើសិនតែពេលគាត់ទៅធ្វើការតាក់ទងរឿងហ្នឹងឥឡូវដោយសារតែមានការកាប់ឈើកាប់អីបន្តបន្ទាប់ទៀតអញ្ចឹងបាទបាទខ្ញុំជាដៃគូខាងសង្គមស៊ីវិលខ្ញុំតាមពិតខ្ញុំមានសំណួរចង់សួរអាដាមវិញថាផែនការនៃការដាក់ព្រៃឡង់ហើយនិងព្រៃទាំង4ផ្សេងទៀតជាការពារហ្នឹងអាចធ្វើឲ្យប៉ះពាល់ដល់កិច្ចសហការឬក៏ការចូលរួមចំណែកក្នុងការការពារពីប្រជាពលរដ្ឋនិងសង្គមស៊ីវិលឬក៏អង្គការដៃគូផ្សេងផ្សេងដែលគេចង់ចូលរួមដែរឬទេដោយយើងព្រួយបារម្ភថាក្រែងលោដល់ពេលអញ្ចឹងទៅបិទមិនអោយសហគមន៍ឬក៏ដៃគូអង្គការរដ្ឋាភិបាលផ្សេងផ្សេងក្នុងការចូលរួមធ្វើការជាមួយអាយដាមអាចបកស្រាយបានបាទអាយដាមអញ្ជើញបាទអាយដាមបាទអរគុណណាស់ចំពោះការលើកឡើងនេះតាមកពិតចេះយើងខ្ញុំធ្លាប់បាននិយាយច្រើនហើយតាមកັບជាមួយនឹងបងប្អូនយើងតាមរយៈវេទិកានានាប៉ុន្តែនេះជាការល្អហើយដែលបានយើងប្រកាសតាមវិទ្យុតែម្ដងស្ដាប់ឮមកប្រទេសហ្មងបាទអាចដល់ក្រៅប្រទេសទៀតការងារការពារនិងអភិរក្សព្រៃឈើมันអាចក្រសួងតែឯងឬក៏រដ្ឋាភិបាលតែឯង
ធ្វើបានសម្រេចដោយជោគជ័យដោយមិនមានការចូលរួមពីអ្នកពាក់ព័ន្ធទេបាទខ្ញុំមុននឹងយើងចូលមកនេះបាននិយាយលេងតិចដែរខាងក្រៅថាប្រជាពលរដ្ឋនៅមូលដ្ឋានគឺជាតួអង្គដ៏សំខាន់បំផុតក្នុងការចូលរួមការពារនិងអភិរក្សព្រៃឈើអង្គការដៃគូដែលយើងធ្វើការជាមួយមានតួនាទីសំខាន់ក្នុងការរួមចំណែកជាមួយនឹងរដ្ឋាភិបាលក្នុងការជួយការពារនិងអភិរក្សដល់ព្រៃឈើអញ្ចឹងអ្នកទាំងអស់គ្នាសុទ្ធតែមានគេហៅថាមានភារកិច្ចឬមានចំណែកព្រោះព្រៃឈើនេះមិនមែនជារបស់អ្នកណាម្នាក់ទេគ្រាន់តែរដ្ឋាភិបាលជាអ្នកតួនាទីគ្រប់គ្រងដែលមានសមត្ថកិច្ចក្នុងការគ្រប់គ្រងអញ្ចឹងអ្នកទាំងអស់គ្នាសុទ្ធតែមានការចូលរួមអញ្ចឹងកំភៃគឺកាលណាបងប្អូនយើងមានស្មារតីចូលរួមការច្រើនសង្គមស៊ីវិលដែលមានគេថាទឹកចិត្តចូលរួមមួយរដ្ឋាភិបាលគឺជាសញ្ញាល្អហ្នឹងដែលយើងស្វាគមន៍ចំណិតចំពោះការចូលរួមពួកយើងទិសដៅរបស់យើងតែមួយគត់គឺចង់ឲ្យព្រៃឈើរបស់យើងស្ថិតនៅគង់វង្សសត្វព្រៃរបស់យើងនៅគង់វង្សសម្បូរអញ្ចឹងទាំងអស់គ្នាសុទ្ធតែមានគោលដៅដូចគ្នាអញ្ចឹងប្រសិនបើយើងចូលរួមដើម្បីសម្រេចគោលដៅរួមវាល្អបាទអញ្ចឹងហើយគឺរដ្ឋាភិបាលមិនដែលភ្លេចទេក្នុងការចាប់យកដៃគូធ្វើការជាមួយមានដៃគូអង្គការមិនមែនរដ្ឋាភិបាលមានដៃគូជាម្ចាស់ជំនួយឬមានប្រជាពលរដ្ឋនៅសហគមន៍ក៏គឺយើងតែងតែបញ្ចូលពួកគាត់ជាតួអង្គនៅក្នុងការសម្រាប់ការងាររបស់យើងបាទខ្ញុំងាកទៅលោកមិញនេះវិញឃើញថាមិញនេះខាងវាគ្មិនទាំងលោកមនីខាងលោកថៃសត្វតែលើកឡើងពីក្តីបារម្ភប៉ុន្តែខាងសហគមន៍មកទៅខាងយើងចង់ឲ្យខាងក្រសួងពាក់ព័ន្ធដូចជាផ្សេងក្រសួងបរិស្ថានហ្នឹងធ្វើអីខ្លះដើម្បីឲ្យកិច្ចការការពារព្រៃឡង់ហ្នឹងមានប្រសិទ្ធភាពហើយខាងសហគមន៍ហ្នឹងគាត់អាចចូលរួមចំណែកអីខ្លះបាទបាទអរគុណលោកជួងសុខាណែខ្ញុំឃើញមានប្រសាសន៍របស់អីដាំគឺល្អហើយតែយើងបើសិនណាជាតាមប្រសាសន៍របស់អីដាំគឺយើងធ្វើការរបៀបសហការគ្នារបៀបសហគ្រប់គ្រងខ្ញុំជឿជាក់ថាល្អពីព្រោះណែក្នុងព្រៃនោះជាតិព្រៃគឺប្រជាពលរដ្ឋគណៈដឹងបាទក្រសួងគឺគាត់ណែអានេះគេហៅថាផ្ដល់អំណាចគឺការចូលរួមឲ្យបានទៅស័ក្តិសមទាំងអស់គ្នាគឺខ្ញុំសប្បាយចិត្តមែនទែនពីព្រោះសម្បត្តិអស់នោះគឺមិនមានសម្បត្តិរដ្ឋាភិបាលដាច់ឯងគឺសម្បត្តិពលរដ្ឋដូចគ្នាគឺថារួមគ្នាអភិរក្សនិងការពារទុកជាសម្បត្តិនៃសាធារណៈគេហៅថាសម្បត្តិមហាសាលនោះខ្ញុំអរគុណទេដែលអរគុណបាទបាទអញ្ចឹងប៉ុន្តែសង្គមអាចចូលរួមក្នុងកិច្ចការឲ្យខ្លះទៅលើកិច្ចការហ្នឹងបាទបាទអត់អត់អីទេបើសិនណាជាក្រសួងបរិស្ថានសហការជាមួយសហគមន៍បានល្អហើយគឺអរិយសហគមន៍គឺមានអរណែកំពុងចូលរួមគឺដូចជាល្បាតព្រៃទប់ស្កាត់ភ្លើងឆេះព្រៃជាអីណាអីដល់បាទអរគុណច្រើនបាទលោកនេះបាទឥឡូវខ្ញុំសូមទទួលប្រិមិត្តបន្តទៀតខ្ញុំសូមទទួលកញ្ញាស្រីមុំកញ្ញាស្រីមុំនៅរាជធានីភ្នំពេញបាទជំរាបសួរកញ្ញាស្រីមុំចា៎ពូឲ្យខាងឯដល់ឲ្យពូមិនខាងសង្គមបាទខ្ញុំសួរបាទចា៎ខ្ញុំដល់ជួចចុះព្រៃឡងច្រើនចែកខាតដែរអញ្ចឹងខ្ញុំឃើញព្រៃខ្លះក៏វានៅច្រើនដែរនៅតែទូចអញ្ចឹងណាឃើញវានៅគួសមណាស់អញ្ចឹងលេខនឹងឲ្យគ្រប់គ្រងរដ្ឋាភិបាលរដ្ឋាភិបាលនេះគាត់និយាយថាអាចបង្វែរមកមានការការពារព្រៃវិញណានឹងឲ្យវិញយើងធ្វើឲ្យយើងឃើញ
ហើយវាអាចបកបង្កើតមកធ្វើវិញទៅល្អកុំឲ្យទៅទៅផុតមកនឹងក៏វាមិនដល់ដែរគេនឹងគឺគ្រប់គ្រងដែរប៉ុន្តែខ្ញុំចាប់ដឹងពីវិធានការនៃការការពារវិញខ្ញុំទៅតំបន់ហ្នឹងខ្ញុំឃើញមានក្រុមហ៊ុនដាក់ទីតាំងទៅនឹងហ្មងកាប់ខ្ញុំទៅថាប៉ុណ្ណឹងដល់វានិយាយមិនទីអង្គទៀតខ្ញុំឃើញដូចជាមានការពាបរដ្ឋហ្នឹងគាត់ចាប់ដីនៅកន្លែងតំបន់ព្រៃនេះទោះជាយុទ្ធនេះជាមួយអាជ្ញាធរឃុំកដោមដីកដោមអីចាក់មេការអីចឹងណាគឺជាប៉ុនបញ្ហាដីចាក់ចាប់ឡើងមកទៅវាមានជាវុនអីចឹងណាហើយបើមិនមានអ្នកនេះគេលើកឡើងថាបើសិនណាចូលការពៀទៅអីចឹងតែយើងនិយាយមានការវាស់វែងដីនិងវាស់សម្ភុំដីមិនអីចឹងខ្ញុំមិនដឹងថាម៉េចទេតែចង់ជួយខាងអាដាមតើជាមេការការអាជ្ញាការនេះគេថាយើងមានច្បាប់ហើយថាជារដ្ឋទីថាបានចាក់អនុវត្តនឹងទឹកខាវាមិនលំបាកអីគេថាអត់លំបាកអីគេថាមានខ្ញុំចឹងមួយច្រើនទៀតចឹងគាត់មាននិយាយហ្នឹងគាត់មានឆន្ទៈនៃការអនុវត្តទៀតខ្ញុំគិតថាគាត់ជាបានម្ល៉េះខ្ញុំគាត់ថាអាចតែពេលនិយាយហ្នឹងការអនុវត្តគាត់អត់មានណាអញ្ចឹងយើងនិយាយពិបាកចឹងអញ្ចឹងមិននិយាយទៅធ្វើតាមពិតតែនេះជីវិតគាត់មើលឃើញអ្វីដែលផ្សេងចឹងថាការនិយាយចោលនឹងយកមានទូរស័ព្ទគាត់ទៅតែដល់តែតើជាមេការការពារនេះយើងព្រៃវិធំខ្ញុំហើយចឹងចង់បើបរិបទនៅចិត្តនឹងគាត់ជួយឲ្យគាត់ផ្ដល់ឱកាសគាត់ជួយការងារជួយតាមដានរួចសហគមន៍ក្នុងពលសហគមន៍ចឹងតកាមើលគាត់ទៅខ្លំមើលក៏ផ្ដាច់យ៉ាងអីអ្វីយើងគិតថាប្រយ័ត្នគាត់ថាហ្នឹងក៏វាស្គៀនស្គៀនមានការអាចរឹងតឹងរឹងឲ្យគាត់ជួយខ្លំមើលថាហ្នឹងជាប្រតិភពជាងចឹងចង់ឲ្យលោកថាឯដាំបកស្រាយទីមើលវិធានការការពារច្បាប់បែបមិនចាត់ការបែបមិនក្រុមហ៊ុននឹងបែបមិនអនុញ្ញាតឲ្យស្ទីតដីនឹងបែបមិនអីចឹងណាបាទបាទអរគុណចាន់កញ្ញាសិមុំចំពោះសំណួរបាទអរគុណ